ម៉ែម៉ែជួយកូនប៉ុណ្ណឹងបានហើយត្រូវចេះប្រយ័ត្នប្រយែងណាកូនបាទម៉ែម៉ែកូនចឹងដែរពេលកូនមិននៅម៉ែថែសុខភាពខ្លួនឯងផងការងារខ្លះម៉ែឲ្យនោះណាធ្វើជានោះចុះមិនយូរទេគ្រូសាយើងនឹងជុំគ្នាវិញនោះណាពេលបងមិននៅកូនមើលថែម៉ែយើងផងពេលបងមកវិញកុំភ្លេចទិញខោស្អាតស្អាតផ្ញើខ្ញុំផងអើចាំបងទិញផ្ញើណាធីកូនសុខគេទៅចិត្តណាកូនចុះកុំអាននេះប្រាប់បណ្ដោះអាសិនចុះពេលនៅជាមួយយូរហើយត្រូវញ៉ាំត្រូវខ្ចោលត្រូវថ្ងៃជាមួយម៉ែពេលកូននឹកម៉ែកូនចុះពួកបងកូនក៏នឹងឈប់នឹកម៉ែហើយប្រលៀនបេះដូង
ន់ត្រៀមរន្ធត់ចិត្តភ្លៀងពេលដល់ស្រុកខ្មែរម៉ែម៉ែដូនណាបងមកវិញហើយដូនណាអូនម៉ែម៉ែคงส่งตุ้มมาได้ไทย
យ៉ាងនឹងអ្នកម៉ែថែគ្រូសាយើងអើយលោកបងប្រុសបងប្អូនកើតអីហ្នឹងបងកើតដល់ម៉ែបងកំកើតច្រើនពេកក៏ទៅបានសុខហើយណែដល់ឡើងគឺខ្ញុំសុខថាអីហ្នឹង